សូមស្វាគមន៍ដែលចូលមកកាន់ Channel EP សុហេងជាទីមេត្រីសូមចុចប៊ូតុងបើ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃដែលតាក់ទងជាមួយនឹងអបិយជំនឿក៏ដូចជាមេរៀនគណិតវិទ្យាជារៀងរាល់ថ្ងៃសម្រាប់បាត់ថ្ងៃនេះផងដែរខ្ញុំបាទក៏មានបាទអត្ថបទមួយដែលនឹងធ្វើការបាទសេចក្តីរំលែកទៅដល់ពុកម៉ែបងប្អូនបានដឹងទាំងអស់គ្នាផងដែរគឺក្បួនតម្រាសម្រាប់បើមើលថ្ងៃល្អថ្ងៃហេងដើម្បីសង់ផ្ទះដើម្បីឡើងផ្ទះថ្មីនិងរៀបអាពាហ៍ពិពាហ៍ជាពិសេសនោះគឺបើគ្រប់កម្មវិធីទាំងអស់លោកអ្នកអាចដឹងអំពីថ្ងៃល្អបើដើម្បីទទួលបាននៅលាភសំណាងយើងឃើញហើយថាបើខ្មែរបុរាណយើងបើចូលចិត្តបើធ្វើការបើគុណគូមើលរសីល្អអាក្រក់ជាមុនសិនតើបចាប់ដើមប្រពរៀបចំនៅបពិធីសំខាន់សំខាន់នានាការធ្វើបែបនេះដោយសារតែពួកគាត់ចង់បាននៅសេរីសុស្ដីនិងប្រកបកិច្ចការងារទាំងនោះឲ្យមានភាពជោគជ័យផងដែរនោះខាងក្រោមនេះគឺជាការបង្ហាញអំពីរាសីរបស់ថ្ងៃទាំង7គឺមានថ្ងៃច័ន្ទអង្គារថ្ងៃពុធថ្ងៃព្រហស្បតិ៍ថ្ងៃសុក្រថ្ងៃសៅរ៍និងថ្ងៃអាទិត្យដែលចាស់បុរាណខ្មែរបានចងក្រងទុកក្នុងតម្រាសាស្ត្រផងដែរអញ្ចឹងប្រសិនបើពុកម៉ែបងប្អូនដែលចង់ដឹងអំពីបាទថ្ងៃណាដែលលោកអ្នកគួរតែប្រារព្ធពិធីអ្វីហើយបាទថ្ងៃណាខ្លះដែលពុកម៉ែបងប្អូនគួរជៀសវាងការប្រពៃពិធីសំខាន់សំខាន់នេះគឺជាក្បួនដែលដកស្រង់ចេញអំពីបាទក្បួនល្បីបាទរបស់ខ្មែរយើងដើម្បីយកមកជម្រាបជូនធានាឆុត 100% អញ្ចឹងហើយខ្ញុំបាទសូមធ្វើការស្រាយបញ្ជាក់អំពីថ្ងៃជាដំបូងគេនេះយើងឃើញថាបើប្រសិនបើលោកអ្នកដែលបើចង់ធ្វើបើប្រពៃពិធីនៅថ្ងៃច័ន្ទបើតាមបាទទំនាយក៏ដូចជាតាមក្បួនគន់គូបុរាណបានទូទាយថាថ្ងៃច័ន្ទមានឈ្មោះថាជាមនុស្សបបៈបើឡើងផ្ទះថ្មីនឹងល្អប្រសើរតែកុំបាទអោសទូកបាទសំពៅឬក៏កប៉ាល់ឡើងពីទឹកឲ្យសោះថ្ងៃនេះមិនល្អសម្រាប់បាទតាំងទីបាទនៅវត្តអារាមកុំធ្វើថ្មិញឬដាំថ្មិញឲ្យសោះថ្ងៃច័ន្ទនេះផងដែរបុរាណហាមមិនឲ្យធ្វើអាវុធយុទ្ធភ័ណ្ឌនោះឡើយអញ្ចឹងហើយនេះគឺជាការស្រាយបញ្ជាក់ប្រសិនបើពុកម៉ែបងប្អូនចង់ធ្វើបាប្រពៃពិធីនៅថ្ងៃច័ន្ទនេះគឺជាខ្លឹមសារឃើញថាបើលោកអ្នកបើឡើងផ្ទះថ្មីជើងលេខល្អបំផុតអញ្ចឹងឲ្យទៅពុកម៉ែបងប្អូនបើចង់បាឡើងផ្ទះឡើងតូបឬក៏ចូលបកន្លែងរស់នៅដែលថ្មីគឺអាចជ្រើសរើសយកបាថ្ងៃច័ន្ទដែលជាដើមសប្តាហ៍ដើមទ្របផងដែរខ្ញុំបាទក៏សូមបាទជម្រាបជូននៅបាទថ្ងៃជាបន្តទៅទៀតគឺយើងឈានចូលដល់បាទប្រសិនបើពុកម៉ែបងប្អូនចង់បាទប្រពៃពិធីធ្វើនៅថ្ងៃអង្គារបាទតាមជើងលេខបានទូទាយថា
ថ្ងៃអង្គារមានឈ្មោះថាពេជ្រតបៈលោកហាមមិនអោយសង់ផ្ទះឬឡើងផ្ទះថ្មីនោះឡើយកុំរៀបការនឹងទិញដូររបស់ដែលមានតម្លៃខ្ពស់ខ្ពស់បើចេញទៅក្រៅគឺល្អហើយបើសង់បកុហាគឺឧត្តុង្គឧត្តមជាទីបំផុតអញ្ចឹងសូមពុកម៉ែបងប្អូនបាទធ្វើការបាទស្វែងយល់អំពីទំនាយបាទទៅតាមជើងលេខទៅតាមគុណគូរបស់ខ្មែរយើងអញ្ចឹងបាទដាច់ខាតបាទមិនត្រូវបាទសង់ផ្ទះឬក៏បាទឡើងផ្ទះសំបែងឬក៏បាទរៀបការនោះឡើយហើយពិសេសនោះគឺថ្ងៃអង្គារមិនគួរណាបាទទិញបាទរបស់ដែលមានតម្លៃខ្ពស់ពោះទេព្រោះអីថ្ងៃអង្គារគឺជាថ្ងៃមិនសូវល្អបាទតែបើចេញទៅក្រៅផ្ទះឃើញថាល្អវិញអញ្ចឹងខ្ញុំបាទក៏សូមមកបន្តជូននៅបាទថ្ងៃជាបន្តទៅទៀតគឺយើងឈានចូលដល់បាទសម្រាប់បាទថ្ងៃពុធវិញលោកអ្នកដែលបាទមានបំណងចង់បាទធ្វើការប្រារព្ធពិធីនៅថ្ងៃពុធសូមមកទស្សនាជាមួយនឹងខ្លឹមសារដែលទំនាយបានបាទគុណគូទុតិយដូចតទៅបើនិយាយអំពីបាទថ្ងៃពុទ្ធគឺមានឈ្មោះថាសិទ្ធបៈបើតាំងទីលំនៅបាអារាមនឹងល្អប្រសើរប៉ុន្តែកុំទទួលសង់វិហារបាឲ្យសោះបាទអញ្ចឹងនេះគឺជាត្រណមសម្រាប់ប្រសិនបើលោកអ្នកមានការសាងសង់បាវិហារគឺដាច់ខាតមិនត្រូវបាសង់សង់នៅថ្ងៃពុទ្ធនោះទេអញ្ចឹងបាទខ្ញុំបាទក៏សូមបន្តជូននៅបាទថ្ងៃជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទថ្ងៃប្រហោះវិញម្ដងបើយើងទៅតាមបាទក្បួនបុរាណដែលបានចារបាទជាប្រវត្តិសាស្ត្រហើយបានឲ្យចងក្រងជាក្បួនដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបានដឹងថ្ងៃប្រហោះគឺមានឈ្មោះថាបាបៈបាទចាស់បុរាណហាមមិនអោយឡើងផ្ទះថ្មីនោះទេប៉ុន្តែការងារផ្សេងៗអាចធ្វើបានព្រោះវានឹងល្អប្រសើរអញ្ចឹងសម្រាប់បាទថ្ងៃប្រហោះប្រសិនបើពុកម៉ែបងប្អូនបាទចង់ឡើងផ្ទះឬក៏ចង់ធ្វើអ្វីដែលតាក់ទងជាមួយនឹងកម្មវិធីបាទឡើងគេហដ្ឋានឡើងតូបឬក៏ឡើងបាទចូលនៅបាទទីកន្លែងណាមួយគឺដាច់ខាតមិនត្រូវបាទអនុវត្តនោះឡើយហើយសម្រាប់ការងារផ្សេងៗគឺលោកអ្នកអាចបាទអនុវត្តបានព្រោះអីថ្ងៃប្រហោះគឺជាថ្ងៃល្អផងដែរហើយខ្ញុំបាទក៏សូមមកបន្តជូននៅបាទថ្ងៃបាទជាបន្តទៅទៀតគឺយើងឈានចូលដល់បាទថ្ងៃសុខវិញម្ដងបើយើងទៅតាមបាទក្បួនបានទូទាយថាបាទបុរាណាចារ្យបានផ្ដាំកូនផ្ដាំចៅទុកថាថ្ងៃសុខគឺជាថ្ងៃសុខដំបាដោយបាទលោកហាមមិនអោយដាក់កូនបាទទូកបាទសំពៅឬក៏កប៉ាល់ចុះទឹកនោះឡើយថ្ងៃនេះមិនល្អសម្រាប់ការធ្វើដំណើរផ្លូវឆ្ងាយនោះទេតែបើធ្វើការនៅទីកន្លែងវិញគឺច្បាស់ជាល្អឧត្តុង្គឧត្តមជាទីបំផុតនេះគឺជាចំណុចមួយដែលបញ្ជាក់អំពីបាទការបត្រណមក៏ដូចជាបញ្ជាក់អំពីបើការបើធ្វើឲ្យការងារមានការរីកចម្រើនឧត្តុង្គឧត្តមសម្រាប់បាទថ្ងៃសុខនេះខ្ញុំបាទក៏សូមមកបន្តជូននៅបាទថ្ងៃជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទថ្ងៃសៅរ៍វិញម្ដងបើយើងទៅតាមបាទក្បួនបុរាណាចារ្យបានបាប្រាប់ថា
នៅថ្ងៃសៅរ៍គឺខ្មែរបុរាណយើងហៅថាជាថ្ងៃបច្ចប៉ៈដោយគាត់ហាមមិនអោយសង់ផ្ទះឬក៏ឡើងផ្ទះថ្មីនោះឡើយមិនតែប៉ុណ្ណោះអ្នកដែលបើចូលមកលប់ឬក៏រៀបមង្គលការក្នុងថ្ងៃនេះក៏មិនល្អនោះដែរមួយវិញទៀតកុំតែងឬក៏លក់របស់ទ្រព្យដែលមានតម្លៃអុយសោះបាទអញ្ចឹងនេះគឺជាការបាទអស្រ័យបញ្ជាក់អំពីបាទការបត្រណមបាទក៏ដូចជាការបាទការឡើងគេហឋានឬក៏បាទសាងសង់ផ្ទះសំបែងគឺដាច់ខាតមិនត្រូវសាងសង់ចាប់ផ្ដើមពីថ្ងៃសៅរ៍នោះទេហើយសម្រាប់បាទការបាទទៅចូលមកលុបនឹងការរៀបអពាហ៍ពិពាហ៍ក៏មិនល្អផងដែរសម្រាប់ថ្ងៃសៅរ៍នេះតែបាទមួយវិញទៀតគឺបាទកុំតែងឬលក់របស់ដែលមានតម្លៃថ្លៃថ្លៃអសោះបាទសម្រាប់ថ្ងៃសៅរ៍ក៏មិនល្អផងដែរអញ្ចឹងបាទនេះគឺជាបកការស្រាយបញ្ជាក់អំពីជើងលេខសម្រាប់បាទថ្ងៃសៅរ៍ប្រសិនបើពុកម៉ែបងប្អូនចង់ធ្វើឲ្យរីកចម្រើនគឺជៀសដាច់ខាតនៅបញ្ហាដែលខ្ញុំបាទបានជម្រាបជូននេះខ្ញុំបាទក៏សូមបាទជម្រាបជូននៅបាទថ្ងៃជាបន្តទៅទៀតគឺត្រូវជាមួយនឹងថ្ងៃអាទិត្យវិញម្ដងបាទតាមក្បួនសម្រាប់ថ្ងៃអាទិត្យនេះគឺមានឈ្មោះថាបច្ចប៉ៈបើសង់ផ្ទះបើឡើងផ្ទះថ្មីរៀបអាពាហ៍ពិពាហ៍និងល្អប្រសើរមានជោគជ័យសិរីមង្គលតែហាមមិនអោយកោចប់នឹងមិនអោយទទួលតែងរបស់ទ្របទោះឡើយដែលមានតម្លៃថ្លៃថ្លៃខ្ពស់ខ្ពស់បើធ្វើដំណើរទៅកាន់ផ្លូវឆ្ងាយនឹងមានជ័យប្រកបទៅដោយសុវត្ថិភាពជាទីបំផុតអញ្ចឹងនេះគឺជាការស្រាយបញ្ជាក់សម្រាប់បាទថ្ងៃអាទិត្យប្រសិនបើពុកម៉ែបងប្អូនចង់បាទសាងសង់ផ្ទះឬក៏ឡើងផ្ទះថ្មីឬក៏រៀបអាពាហ៍ពិពាហ៍ឃើញថានឹងទទួលបាននៅជោគជ័យសេរីមង្គលបាទឧត្តមឧត្តមដូច្នេះលោកអ្នកអាចបាទទទួលបាននៅមហាសំណាងបាទក្រោយពេលរៀបអាពាហ៍ពិពាហ៍រួចអញ្ចឹងបាទសម្រាប់ការជ្រាបជូននៅថ្ងៃទាំង7ដែលបញ្ជាក់អំពីរាសីដែលបញ្ជាក់អំពីកតារកស៊ីក៏ដូចជាបកតាប្រកបរបររកស៊ីបញ្ជាក់អំពីកម្មវិធីផ្សេងៗដែលពុកម៉ែបងប្អូនអាចប្រពៃពិធីបបផ្សេងៗសំខាន់សំខាន់បានគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលបើចង់បាននៅបអត្តបទថ្មីថ្មីពី Channel យើងខ្ញុំសូមបាទជួយចុចប៊ូតុងបាទ Subscribe ក៏ដូចជាចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទសារៈប្រយោជន៍ទាំងនេះសូមពុកម៉ែបងប្អូនជួបតែសំណាងល្អពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលា